Monkey Sok. Hey! Get out of here. Lạ mượt đó, một lạ mượt đó.
ខ្លាចទៅអីខ្លាចមិនខ្លាចក៏មិនណាមកមកគេមកខ្ញុំក៏ខ្លាចខ្លាចក៏ខ្លាចខ្លាចគ្រោះណាស់បងនេះគ្រូ